្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីសមត្ថកិច្ចកងរាជវរហ័តនៅស្រុកអរាលខេត្តកំពង់ស្ពឺបង្ក្រាបយន្តដឹកឈើធ្នង់មួយគ្រឿងនៅចំណុចភូមិសាកន្ទួតនៅឃុំសង្កែសាតូបកងរាជវរហ័តនៅក្នុងស្រុកអរាលដែលបានការអនុញ្ញាតពីអធិរាជស្នេហ៍ត្រីជូសរុនមេបញ្ជាការកងរាជវរហ័តខេត្តដឹកនាំដោយវរៈស្នេហ៍ទូសោមពុទ្ធដារាបានសហការជាមួយនឹងអង្គការ Y8 បានចាប់ឃាត់នៅរយន្តដឹកឈើនៅចំណុចភូមិសាកន្ទួតឃុំសង្កែសាតូបស្រុកអរាលខេត្តកំពង់ស្ពឺលោករស្នេតូសោមពុទ្ធារាមេបញ្ជាការកងរាជវរហ័តនៅស្រុកអរាលបានប្រាប់ភ្នាក់ងារសារព័ត៌មានថានៅវេលាទៀបភ្លឺថ្ងៃទី22ខែឧសភា2017នោះកម្លាំងរបស់លោកបានសហការជាមួយអង្គការ Y8 បានចាប់រយន្តដឹកឈើនៅចំណុចភូមិសាកន្ទួតឃុំសង្កែសាតូបស្រុកអរាលលោកបានលើកឡើងថាសម្រាប់ប្រតិបត្តិការនេះគឺកម្លាំងបានដកហូតបារយន្តមួយគ្រឿងម៉ាក Nissan បែនចំនួន5តោនពណ៌សពាក់ស្លាកលេខ KPS 0396ដឹកឈើម៉ៃតាប់ធ្នង់ពេញមួយរយន្តចំណែកម្ចាស់ឈើក៏បានគិតខ្លួនបានលោកមេបញ្ជាការក្នុងស្រុកអរ៉ាល់មិនបានបញ្ជាក់ថាឈើនោះមានចំនួនប្រមាណទេដោយរងចាំជំនាញមកវាស់ជាមុនសិនបើតាមសមត្ថកិច្ចរយន្តដឹកឈើខាងលើនេះគឺធ្វើដំណើរចេញពីតំបន់ជុំដោយឆ្លងកាត់ស្នាក់ការរបស់មន្ទីរបរិស្ថាននៅក្នុងខេត្តកំពង់ស្ពឺ